និយាយទៅខ្ញុំពីមុនមកដែលចាប់ផ្ដើមការងារហ្នឹងគឺខ្ញុំដើរអនុវត្តផ្ទាល់ហើយមួយទៀតដោយសារខ្ញុំអត់មានពេលមានលទ្ធភាពរៀនតាមសាលាអញ្ចឹងបងអឺតាំងពីខ្ញុំចាប់ផ្ដើមមកខ្ញុំដើរតាមមេជាងគឺដើររហូតហ្មងតែបើតាមគំនិតខ្ញុំល្អដូចគ្នាបងបើសិនជាយើងបានទៅសាលាថែមទៀតខ្ញុំគិតថាមានទ្រឹស្ដីល្អៗថែមពីលើនឹងទៀតអញ្ចឹងបងបាទតែជាក់ស្ដែងយើងដើរតាមអនុវត្តផ្ទាល់អញ្ចឹងក៏យើងបានធ្វើផ្ទាល់ផ្ទាល់បង តែដោយសារតែយើងខ្វះលទ្ធភាពទេបើសិនយើងមានលទ្ធភាពយើងគួរតែចូលសាលា បាទបាទបើសិនជាពីមុនមកខ្ញុំអាចមានលទ្ធភាពហើយមានឱកាសចូលក៏ខ្ញុំចង់ចូលដែរបងសាលាតាមសាលាចង់ចូលដោយសារយើងស្រឡាញ់ខាងនឹងអញ្ចឹងទីមួយជីវភាពមកហើយនឹងកលៈទេសៈពេលវេលាអីអញ្ចឹងបងបាទកលៈទេសៈពេលវេលាវាធ្វើឲ្យយើងស្គាល់ជាមួយនឹងជាងផ្ទាល់អញ្ចឹងយើងក៏ចាប់ផ្ដើមរៀនជាមួយគាត់ផ្ទាល់ហ្មងបងអត់មានពេលទៅសាលាចប់ទី12ដែរបងតែដោយសារដូចខ្ញុំជំរាបមុនហ្នឹងអញ្ចឹងពាក់ព័ន្ធជាមួយនឹងជីវភាពខ្ញុំចប់ទី12ខ្ញុំឆ្លៀតធ្វើការផ្សេងផ្សេងផងឆ្លៀតរៀនជំនាញដែលខ្លួនឯងស្រឡាញ់ផងនិងធ្វើការផ្គត់ផ្គង់អ្នកផ្ទះខ្លះអញ្ចឹងណាបងអញ្ចឹងវាពិបាកនឹងយើងចូលតាមសាលាបន្តទៀតការងារសូនរូបហ្នឹងនិយាយរួមទៅខ្ញុំដូចថាស្រឡាញ់តាំងពីតូចមកអញ្ចឹងបងវាស្រឡាញ់តាំងពីតូចហើយខ្ញុំក៏ចាប់ផ្ដើមរៀនជាមួយបងដែលគាត់ស្គាល់គ្នាហើយគាត់ខាងនឹងហ្មងបងខាងសូនរូបនិងគំនូនិយាយទៅខ្ញុំរៀនពីរផ្នែកបងគំនូផងនិងសូនរូបផងបើសម្រាប់ខ្ញុំផ្ទាល់ទី1ខ្ញុំដូចថាជួយចិត្តខាងហ្នឹងយើងមានដងអញ្ចឹងបងហើយមួយទៀតតស៊ូច្រើនដែរបងដូចថាយើងដើរតាមគាត់តាមកន្លែងផ្សេងផ្សេងដូចថាគាត់ចោះធ្វើតាមខេត្តតណាតណីគឺយើងចុះអនុវត្តតមួយគាត់បងយើងរៀនទ្រឹស្ដីខ្លះខ្លះហើយនឹងអនុវត្តផ្ទាល់អញ្ចឹងបងបាទ និយាយទៅអនុវត្តផ្ទាល់ជាក់ស្ដែងគាត់ប្រហែលឆ្នាំ តាំងពីចាប់ផ្ដើមដល់ឥឡូវវាចូល4 10ឆ្នាំដែរបងប៉ុន្តែដំបូងដំបូងត្រឹម3 4ឆ្នាំដំបូងខ្ញុំអានឹងនៅវឹកហាត់មួយគាត់ហ៎បងហើយចាប់ផ្ដើមពី5 6ឆ្នាំឡើងទៅខ្ញុំអាចធ្វើបានដើរដើររហូតមកដល់ឥឡូវបាទគឺថាយើងស្រឡាញ់ខាងហ្នឹងពេលយើងទទួលការងារហ្នឹងយើងផ្ដោតអារម្មណ៍ទៅលើការងារហ្នឹងហ្មងបងអញ្ចឹងយើងធ្វើទៅបានរលូនអញ្ចឹងបងដោយសារយើងស្រឡាញ់ហើយនឹងភាពអត់ធ្មត់ច្រើនដែរបងត្រូវការភាពអត់ធ្មត់បាទគន្លឹះសំខាន់ហ្នឹងបើសម្រាប់ខ្ញុំព្យាយាមប្រើពេលច្រើនហើយនឹងនិយាយទៅបាក់និយាយដែរបងហ្នឹងតាក់ទងជាមួយនឹងដងយើងដែរបងដូចថាយើងព្យាយាមមើលទៅតាមរូបភាពដែលភ្ញៀវដាក់ឲ្យរូបភាពដែលម្ចាស់រូបគាត់ផ្ទាល់អញ្ចឹងយើងព្យាយាមមើលហើយនឹងអត់ធ្មត់ក្នុងការធ្វើហើយសម្រាប់រូបហ្នឹងមួយមួយប្រើពេលច្រើនណាបងចាប់ពីមួយខែជាង2ខែ3ខែតាមកលៈទេសៈតាមរូបភាពដែរបងអញ្ចឹងនិយាយរួមទៅវាប្រើពេលក្នុងការធ្វើបាទវាតាមដងតាមជំនាញជាងផ្សេងផ្សេងគ្នាដែរបងបញ្ហាហ្នឹងបាទនិយាយសម្រាប់ផលចំណេញអាចបានកម្រៃគួរសមដែរបងដោយសារដែលយើងធ្វើយូរប៉ុន្តែយើងក៏ទទួលតម្លៃទៅតាមពេលវេលាយើងធ្វើអញ្ចឹងបងហ្នឹងសម្រាប់រូបផុសហើយនឹងចម្លាក់ដូចរូបខាងក្រោយហ្នឹងបងសម្រាប់ខ្ញុំយុវជនក៏ដូចជាបងប្អូនជំនាន់ក្រោយបើសិនជាគាត់មានលទ្ធភាពហើយនឹងពេលវេលាគាត់អាចរៀនទាំងសាលារៀនទាំងអនុវត្តផ្ទាល់ខ្ញុំគិតថាចំណេះជំនាញនិងការងារហ្នឹងវារឹតតែបានល្អអញ្ចឹងបាទ។